អញ្ចឹងបងប្អូនមុននឹងចូលកាត់បងប្អូនចូលមក app CapCut មករួចហើយបងប្អូនចូលទៅដល់ app ហ្នឹងហើយបងប្អូនចុចកន្លែងនេះមកវាមានពាណិជ្ជកម្មតិចមកឲ្យចុចតម្រងហើយបងប្អូនមកចុចកន្លែងអឺកន្លែងលេខបូកនេះកន្លែងសញ្ញាបូក new វីដេអូនេះបងប្អូនចុចចូលកន្លែងហ្នឹងមកបងប្អូនចង់កាត់វីដេអូកូនភ្លោះមួយណាបងប្អូនអឺចុចយកវីដេអូហ្នឹងមកដំបូងបងប្អូនចុចមកចុចហើយវាចូលទៅកន្លែងទម្រង់បែបហ្នឹងហើយបងប្អូនចង់បានវីដេអូដែលចង់កាត់ត្រឹមណាដែលបងប្អូនថតទុកចឹងណាបងប្អូនអាចចុចពីលើវីដេអូហ្នឹងមកចុចពីលើវីដេអូហ្នឹងមករួចហើយចុចសញ្ញាកន្ត្រៃនេះក៏បានចុចកន្លែងលើវីដេអូនេះក៏បានបងប្អូនចុចមកហើយវាចេញបែបនេះបងប្អូនចុចមកនេះកន្លែងហ្នឹងកន្លែងខ្ញុំដាក់ហ្នឹងរួចហើយកាត់ត្រឹមហ្នឹងចង់បានប៉ុណ្ណឹងបងប្អូនចុចមកក្បាលហ្នឹងកាត់វាចោលលុបវាចោល delete វាចោលមករួចបន្ទាប់មកចង់បានវីដេអូមួយណាដែលកាត់ជាមួយរូបកូនភ្លោះបងប្អូនចុចឡើងហ្នឹងមកហើយបូកវីដេអូបន្ថែមមកនេះខ្ញុំចង់បានវីដេអូនេះដាក់ចូលហើយខ្ញុំថតមករួចហើយដាក់វាឲ្យស្មើពុកម៉ែបងប្អូនដាក់វាហ្នឹងហើយដាក់ចេះដាក់វាស្មើមកបរិចវាឲ្យស្មើមករួចហើយកាត់ក្បាលតម្រង់ក្បាលវាដែលយើងឲ្យសមហ្នឹងហើយកាត់វីដេអូយើងថតលើសអញ្ចឹងយើងកាត់ទៅកាត់តម្រឹមវាមកឲ្យត្រង់មកឲ្យត្រូវនឹងជាវីដេអូកូនភ្លោះមករួចហើយលុបមុខនឹងចោលទៀតមករួចហើយអូសវាឲ្យស្មើមកឲ្យស្មើវីដេអូមួយទៀតមករួចហើយបងប្អូនអឺទាញមកក្រោយគេផ្អស់នេះទាញមកក្រោយគេផ្អស់នេះឡើងពាក្យថា mask នេះ mask ហ្នឹងបងប្អូនចុចលើហ្នឹងមកហ្នឹងហើយរួចវាចេញទម្រង់បែបនេះនេះទី1ហ្នឹងពុកម៉ែបងប្អូនចុចមកចុចចូលមករួចហើយវាចេញបែបនេះបងប្អូនស្រេមកចង់បានបែបណាហ្នឹងហើយនេះចេញមកជាកូនភ្លោះឲ្យពុកម៉ែបងប្អូនមានអីពិបាកស្រេឲ្យស្មើមកហ្នឹងហើយស្រេឲ្យស្មើចំកដាលហ្នឹងហើយចំកដាលរូបឲ្យចំកដាលចឹងមកនេះដាក់មកកូនភ្លោះបាត់ហើយពុកម៉ែបងប្អូនហ្នឹងហើយវាពើវាខុសគ្នាយើងចូលទៅសេរីពើវាតាមវីដេអូមួយមួយឲ្យវាស្មើគ្នាចឹងពុកម៉ែបងប្អូន។